so I can soar. Oh, I'm a wanderer. មកដល់គិរីរំហើយបន្តិចទៀតនេះយើងនឹងបន្តដំណើរទៅកាន់មកអាកំបាំងចង់ដឹងថាអាកំបាំងអីគេខ្លះនៅហ្នឹងចាំទៅមើលនៅខាងក្នុងហ្នឹងអស់ទៀតតោះ Table say we eat and drink អូខេសម្រាប់ការធ្វើដំណើរនេះគឺយើងធ្វើដំណើរចេញមកពីរង្វង់មូលនេះនៅលើភ្នំគិរីរំហើយយើងធ្វើដំណើរនេះមកតាមផ្លូវដីទេតាមផ្លូវវាមានសភាពពិបាកបន្តិចបន្តួចដែរហើយណាមួយគឺយើងត្រូវឆ្លងស្ពានឬក៏ឡើងតាមផ្លូវដែរយើងចោតខ្លាំងហើយនឹងសម្បោរថ្មនៅពេលដែលទៅដល់ជាដំបូងពួកយើងជិះឡើងទៅសសរស្ដុកហើយនឹងជិះកាត់ឈូងបន្តិចបន្ទាប់មកទៀតគឺយើងបន្តដំណើរទៅទីតាំងរបស់យើងThis miracle of human life and the body and time that we occupy it is all together. ហើយនេះគឺជាសកម្មភាពដែលយើងកំពុងតែរៀបអវ័នដើម្បីដើរចុះទៅខាងក្រោមតោះហើយតាមខាងក្រោមទៀតណា Listen for a heartbeat with everything in motion ដល់ហើយញ៉ាំមិនដែរមានអារម្មណ៍ happy happy good good happy វិញយូអវ៉ាន់មកឡូអសម្រាប់ពេលមកដល់នេះភ្លាមគឺយើងកិច្ចការងារតំបូងយើងត្រូវរៀបចំតង់ឲ្យបានហើយមុនសិនមុននឹងធ្វើអ្វីផ្សេងបន្ទាប់មកទៀតពួកខ្ញុំក៏បានជិះម៉ូតូដើម្បីទៅរកទឹកដើម្បីយកមកប្រើប្រាស់ពួកយើងក៏បានធ្វើអាហារថ្ងៃត្រង់ដើម្បីញ៉ាំទាំងអស់គ្នាឥឡូវយើងនៅពេលរៀងរសៀលហើយម៉ោងប្រហែល4ហ្នឹងហើយហើយទីទៀតយើងនឹងរៀបចំនៅអាហារពេលល្ងាចឲ្យហើយមុននឹងព្រះអាទិត្យលិចហើយយើងនឹង enjoy បកាត់ភ្លើងហើយយើងនឹងអាំងសាច់យើងនឹងធ្វើម្ហូបខ្លះខ្លះដើម្បីញ៉ាំនៅល្ងាចហ្នឹងតែឥឡូវយើងទៅមើលសកម្មភាពទៅមុខទៀតតោះto make out a fake yeah.
got the thunder under her command. She got the lightning in the palm of her hand. And then now for the sun we can make her. ជាតិ នៅ ព្រឹក ថ្ងៃ បន្ទាប់ នេះ គឺ ពេល ដែល ខ្ញុំ ងើប មក គឺ មាន អារម្មណ៍ ថា សស្រាយ ខ្លាំង មែនទែន ហើយ យើង ក៏ ចាប់ដើម ដាំ ទឹក ឆុង មី ដើម្បី សស្រូប អាហារ ពេល ព្រឹក នឹង Say a word, hold a hand, life is not the sum of what we plan, but the in-between. This miracle. ហើយយើងបានញ៉ាំអីរួចរាល់ហើយរៀបចំឲ្យបានកាហើយដែរដល់ពេលដែលយើងត្រូវយកឲ្យបានឡើងទៅលើវិញ ហើយនឹងជិះម៉ូតូចេញពីគិរីរំនេះវិញ អូខេ អ្នកនរគ្នាឥឡូវយើងបានចេញពីកន្លែងគេងរបស់យើងវិញហើយ เออสงสัยญัวอยู่วิดีโอนั้นทายดิบ่แน่ๆมือเล็งๆจังจังบ่ทายได้บ่ายบ่ายๆเฮ้ยมือเล็งๆจังซะอย่าพลุอลงดังแต่อดไอ้โอ้จีตะดอนแหน่เซ็งอยู่จีตะดอนแหน่ควายควายอยู่ลึกมีลิมอะเต้เปียวเปียว ខ្ញុំមើលតាម Google គេហៅឈ្មោះអញ្ចឹង ហើយទេសភាពនៅនេះក៏ aim ខនបាលដែរ អ្នកនេះអាចមើលវីដេអូនឹងត្រូនបាន At the moon and we will move all night. No, there's nothing good we get that comes from putting up a